បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះថ្ងៃនេះខ្ញុំចែករំលែកនៅបែបផែនជីវិតមួយទៀតក៏ដូចជាផ្នត់គំនិតមួយទៀតធ្វើយ៉ាងណាឲ្យបងប្អូនទាំងអស់គ្នាមានផ្នត់គំនិតនឹងណគេហៅតម្កល់ចិត្តចែកតម្កល់ចិត្តបាទថាតើខ្ញុំចែករំលែកអ្វីទៅនៅយប់នេះគឺខ្ញុំចែករំលែកឲ្យអ្នកទាំងអស់គ្នាស្គាល់អំពីការរិះគន់បាទការរិះគន់ជាទូទៅខ្ញុំក៏មិនចូលចិត្តខ្ញុំជឿថាអ្នកទាំងអស់គ្នាក៏មិនចូលចិត្តដែរយប់នេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីវិធីសាស្ត្រនៅក្នុងការគ្រប់គ្រងទៅលើការរិះគន់របស់អ្នកដទៃទាំង comment ចូលមកក្នុង channel របស់យើងក៏យើងគិតថាវាជាការរិះគន់ដែរណាទាំងអស់គ្នាត្រូវចាំថាការរិះគន់យើងចែកជា2ទី1គឺការរិះគន់បែបស្ថាបនាយើងទទួលយកតែបើសិនជាការរិះគន់មួយទៀតគឺការរិះគន់បែបបំផ្លាញឬក៏បែបគេហៅថាក្តិចត្រួយអាហ្នឹងគឺយើងមិនអាចទទួលយកបានទេចំណុចទី1ការរិះគន់បែបស្ថាបនាហ្នឹងការរិះគន់មិនទៅគេហៅថាបែបស្ថាបនាការរិះគន់បែបស្ថាបនាគឺបានន័យថាគេផ្ដាល់ជាយោបល់មកយើងគេឃើញចំណុចខ្វះខាតរបស់យើងធ្វើយ៉ាងណាឲ្យយើងអាចប្រសើរជាងមុនឧទាហរណ៍នៅក្នុងវីដេអូឃ្លីបរបស់ខ្ញុំមុនសំឡេងដែលខ្ញុំថតទៅហ្នឹងគឺខ្ញុំអត់ប្រើម៉ៃទេអញ្ចឹងវាខ្សោយបងប្អូនមួយចំនួនដែលគាត់ស្ដាប់អត់បានគាត់តែងតែ recommend ថាសូមលោកគ្រូបន្ថែមសំឡេងសូមបងបន្ថែមសំឡេងអញ្ចឹងខ្ញុំទទួលយកនេះគឺជាការរិះគន់បែបស្ថាបនាចំណែកការរិះគន់បែបវាយប្រហារឬក៏ការរិះគន់បែបគេហៅថាបំផ្លិចបំផ្លាញវិញនោះគឺគាត់ជាអ្នកដែលចូលចិត្ត comment គាត់ជាអ្នកដែលចូលចិត្តនិយាយអំពីយើងនិយាយមិនល្អអំពីយើងអ្នកទាំងអស់គ្នាដឹងថាមូលហេតុអីបានជាគាត់និយាយមិនល្អអំពីយើងបានជាគាត់ comment មិនល្អទៅលើ channel យើងបានជាគាត់រិះគន់ទៅលើ channel របស់យើងឬក៏រិះគន់ទៅលើជីវិតពិតរបស់យើងពួកគាត់បើសិនជាគាត់ជាអ្នកដែលប្រសើរជាងយើងគឺគាត់អត់រិះគន់យើងទេបើសិនជាគាត់ជាអ្នកប្រសើរជាងយើងគឺគាត់រិះគន់យើងក្នុងបែបស្ថាបនាក្នុងការរិះគន់ក្នុងកម្រិតទី1ប៉ុន្តែបើសិនជាគាត់រិះគន់បែបជាលក្ខណៈបង្អាប់នោះអ្នកអស់នេះត្រូវចាំថាគាត់ច្បាស់ជាអន់ជាងយើងមូលហេតុអីបានជាខ្ញុំនិយាយអញ្ចឹងបើសិនជាអ្នកអស់នេះជឿទៅលើការរិះគន់របស់គាត់អ្នកអស់នេះកំពុងតែបន្ទាបតម្លៃខ្លួនឯងបាទឲ្យទាបជាងគាត់ទៅទៀតអ្នកអស់នេះត្រូវដឹងថាគាត់ជាអ្នករិះគន់យើងបានន័យថាគាត់មិនបានផ្ដល់តម្លៃឲ្យខ្លួនឯងរួចទៅហើយអញ្ចឹងបើសិនជាយើងជឿជាក់ទៅលើគាត់ជឿទៅលើការរិះគន់របស់គាត់នោះអ្នកទាំងអស់គ្នានឹងបន្តៀបតម្លៃខ្លួនឯងក្រោមគាត់ទៅទៀតមកដល់កន្លែងនេះថាតើមូលហេតុអីបានគាត់ចូលចិត្តរិះគន់គេបាទអ្នកទាំងអស់គ្នាត្រូវដឹងថាគាត់ចូលចិត្តរិះគន់គេពីព្រោះធ្វើឲ្យគាត់សប្បាយចិត្តបាទកាលណាគាត់អត់បានរិះគន់គេគឺគាត់អត់សប្បាយចិត្តទេនេះគឺជាមនុស្សអាជីពគេហៅអាជីពជាអ្នករិះគន់ជាអ្នកដែលចូលចិត្ត comment នៅក្នុង channel គេជាអ្នកដែលចូលចិត្ត comment នៅក្នុងវីដេអូរបស់គេជាអ្នកចូលចិត្ត comment នៅក្នុង page របស់គេនឹងគឺគេហៅថាអ្នករិះគន់បែបអាជីពតើតើបានរិះគន់ទើបបានគាត់សប្បាយចិត្តបាទអញ្ចឹងមកដល់កន្លែងនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចាប់អារម្មណ៍ថាតើយើងធ្វើម៉េចដើម្បីគ្រប់គ្រងការរិះគន់ឧទាហរណ៍ថាបើសិនជាការរិះគន់ហ្នឹងជាការរិះគន់បែបជីវិតពិតរបស់យើងនៅខាងក្រៅសម្រាប់ការរិះគន់បែបជីវិតពិតនៅខាងក្រៅងាយណាស់យើងមិនចាំបាច់ឆ្លើយតបទៅនឹងអ្វីដែលគាត់និយាយទាំងអស់យើងកុំយកចិត្តទុកដាក់ជាមួយនឹងអ្វីដែលគាត់បានរិះគន់បែបបំផ្លិចបំផ្លាញយើងនឹងបន្តធ្វើការងាររបស់យើងបន្តទៅកាន់គោលដៅរបស់យើងវាជាការស្រេចបានទៅហើយប៉ុន្តែពពួកអញ្ចឹងភាគច្រើនគឺឈប់តែម្ដងពីរដងទេបាទហើយគាត់ក៏ចាប់ដើមមកបន្តមករិះគន់យើងទៀតតើយើងធ្វើម៉េចដើម្បីបំបត្តិការរិះគន់របស់គាត់គ្រប់គ្រងការរិះគន់របស់គាត់អ្នកទាំងអស់គ្នាគ្រាន់តែជួបមកគាត់ហើយសម្លឹងមកគាត់ភ្នែកគាត់ឲ្យចំញញឹមដោយភាពរាប់អានគ្នាហើយនិយាយពាក្យថាអរគុណហើយដែលបានផ្ដល់ដំបូលមានប៉ុណ្ណឹងគឺចប់ហើយអ្នកនរអស់គ្នាមិនបាច់និយាយអីទៀតទេមធ្យោបាយរបស់ខ្ញុំមួយនេះមានប្រសិទ្ធភាពណាស់ហើយខ្ញុំជឿថាគាត់នឹងលែងមករិះគន់អ្នកនរអស់គ្នាទៀតហើយប៉ុន្តែនៅតែមានមនុស្សអាជីពដែលចូលមករិះគន់អ្នកនរអស់គ្នាជារៀងរហូតហើយពួកនេះគឺមកជាប់ជានិច្ចតែម្ដងមកតាមយើងជាប់ជានិច្ចមធ្យោបាយចុងក្រោយរបស់ខ្ញុំមួយទៀតនៅពេលដែលគាត់តែងតែរិះគន់យើងពេលដែលជួបមកគាត់ម្ដងទៀតមើលភ្នែកគាត់ឲ្យចំញញឹមធ្វើចរិតរឹកពីឲ្យមើងម៉ាត់ហើយនិយាយថាខ្ញុំមិនខ្វល់នឹងសម្ដីរបស់អ្នកឯងទេហើយយើងដើរចេញទៅបាទគឺឈឺចាប់ជាទីបំផុតនៅពេលដែលពួកគាត់ឮសូរពាក្យនេះ
ហើយលែងមករិះគន់យើងជារៀងរហូតគាត់នឹងទៅបន្តរិះគន់អ្នកដតីពីព្រោះមនុស្សប្រភេទនេះតែងតែចូលចិត្តរិះគន់អ្នកដតីដើម្បីធ្វើឲ្យខ្លួនឯងសប្បាយចិត្តត្រឡប់មកវិញបើសិនជាមាន comment ដែលមិនល្អ comment ដែលតែងតែរិះគន់យើងនៅក្នុង channel របស់យើង comment ដែលតែងតែវាយប្រហារនៅក្នុង channel របស់យើងអ្នកទាំងអស់គ្នាមិនបាច់ឆ្លើយតបទេជាជំរឿនដែលល្អបំផុតគ្រាន់តែចុច like នៅក្នុង comment របស់គាត់ហើយចុចបេះដូងនៅលើ comment របស់គាត់គឺជាការចាប់គាត់នឹងអត់ដឹងថាតើយើងគិតអីទៅលើ comment របស់គាត់ទេបាទនេះគឺជាដំណោះស្រាយដែលល្អបំផុតសម្រាប់បទពិសោធន៍របស់ខ្ញុំ8ឆ្នាំកន្លងមកហើយ channel ដែលគាត់តែងតែ comment នេះគឺ like ឃើញ comment នៅក្នុងវីដេអូរបស់ខ្ញុំបន្តទៅទៀតបាទឥឡូវយើងនិយាយគ្នាចប់អំពីការរិះគន់របស់អ្នកដតីត្រឡប់មកវិញយើងនឹងនិយាយគ្នាអំពីចុះហេតុអីបានជាយើងតែងតែរិះគន់គេបាទតែងតែរិះគន់គេបានន័យថាយើងកំពុងតែបន្ទាបតម្លៃខ្លួនឯងហើយយើងកំពុងតែលើកអ្នកដតីដូច្នេះអ្នកទាំងអស់គ្នាមិនគួររិះគន់គេនោះទេបើសិនជាអ្នកទាំងអស់គ្នារិះគន់អ្នកទាំងអស់គ្នាត្រូវគិតថាតើរិះគន់ដើម្បីបំផ្លាញឬរិះគន់ដើម្បីស្ថាបនាអ្នកទាំងអស់គ្នាត្រូវចាំថាគេឆ្លាក់រូបមនុស្សគឺគេឆ្លាក់រូបអ្នកណាដែលជោគជ័យនៅក្នុងជីវិតគេមិនដែលឆ្លាក់រូបសំណាក់ណាដែលពូកែរិះគន់គេនោះទេបាទអរគុណច្រើនអ្នកទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់យើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីៗបន្តទៀត